កុំដេកសម័យហួសហេតុពេក សម័យថាប្រធេរៈស្រុកខ្មែរហ្នឹង អាយើងរឿងមើលងាយផងណា បល័យមិនសូវប្រកែផងសម័យនេះណា យើងច្រើនមើលស្រាលអញ្ចឹង អាមើលស្រាលក៏មើលចុះ ព្រោះត្រូវខ្លះដែរ លោកមិនសូវប្រកែទេអង្គខ្លះបល័យណា កុំសម័យណាព្រះអង្គផង ព្រះក្តី កុំដេកសម័យថា អឺក្រុមដែលឲ្យយោបល់ទៅសម្ដេចឲ្យបង្កើតហ្នឹង ដែលព្រះអង្គហៅអជ័យហ្នឹងណា យោបល់អជ័យអីហ្នឹង ព្រះអង្គកុំសម័យថាពួកលោកហ្នឹងទៅដេកកាន់បិចឯអឺបេដកតនេះ ជួនណានប្រែអត់ត្រូវទេ បេដកតនេះអ៊ំសុំប្រែខុស ល្វីអែមប្រែមិនត្រូវទេ យើងផ្ទៀងផ្ទាត់ ពួកលោកមុខជាមិនធ្វើយ៉ាងទេ កណាហ៊ានធានាដាក់ជីវិតហើយ បើសិនមករឿងខាងមុខផ្ទុយពីអ្វីដែលកណានិយាយ ព្រះអង្គមកយកជីវិតកណាបាន។ ពួកលោកមិនហ៊ានទៅកែអីអ្វីដែលមានសពថ្ងៃនោះទេ បត្រៃបិដកដែលប្រធេរៈប្រែទាំងប្រមាណ ពួកលោកនឹងទុកទាំងអស់ ខ្លឹមសារណា កណាជឿថាយ៉ងព្រះអង្គប្រើបេះដូងខ្លួនឯងថា ខ្ញុំកណាឈឺឆ្អាដេកលោក កណាជឿថាពួកលោកដេកលក់មុនព្រះអង្គ ចំណិតបេះដូងរបស់ព្រះអង្គអត់មានអីទៅប៉ុនជាមួយគណៈសង្ឃទេ ព្រះអង្គដូចកែបក្នុងពីងអញ្ចឹង បេះដូងប្រធេរៈដូចទឹកត្រពាំងទេ បងដូចផ្តិលមួយបតក់ចូលគេអញ្ចឹង បេះដូងខ្វល់ខ្វាយរឿងសាសនានោះណាទូចណាស់ គុំទៅយកនឹងក្រោមស្លាកហ្នឹង ចេះតែបំពងតលេងខុសរឿង រហូតដល់នាំឲ្យមានការប្រតិកម្មលេងគិរវៈជាមួយនឹងគណៈសង្ឃ។ ព្រះអង្គមើលអ្នកគ្រប់គ្រងព្រះអង្គ តើពួកគាត់ប្រតិកម្មយ៉ាងម៉េច? សម្ដីមិនដើរដូចសត្វខ្លះនឹង ដោយសារស្នាដៃព្រះអង្គ ព្រះអង្គត្រូវទួត្រូវរឿងហ្នឹង ខ្ញុំកណាថាព្រះអង្គប្រតិកម្មបែបមនុស្សព្រៃទេ អត់យល់កាយទេ។ ខ្ញុំកណាជឿថាប្រធេរៈទាំងឡាយដែលនៅដែលជាអ្នកមានកំណត់រួចដើមរឿងហ្នឹង រហូតដល់ខ្លាយទៅជាសមាជិកភាពនៅក្នុងក្រុមរឿងហ្នឹង ពួកលោកគ្មានអង្គណាទៅកាន់ចង់បិច អឺផ្ទៀងផ្ទាត់ យើងងាប់តាំងពាក្យណា ផ្ទៀងពាត់បត្រៃបិដក អូពួកលោកយកចំណេះលោកទៅផ្ទៀងផ្ទាត់ លោកធ្វើអញ្ចឹងមែន លោកយកស្អីទៅផ្ទៀងផ្ទាត់? លោកមិនធ្វើទេ ប៉ុន្តែតើមិនបានជាត្រូវប្រើពាក្យផ្ទៀងផ្ទាត់អញ្ចឹង? ព្រោះបេសកកម្មខំមុខនឹងធ្វើវាទៅជាផ្លូវការ ដើម្បីយកមកអភិរក្សគុំក្រងទៅលើបត្រៃបិដកឲ្យមានទម្ងន់។ ខ្ញុំកណាលើកតួយ៉ាងឧទាហរណ៍ថា បើសិនបើម្នាក់និយាយប្រឡប់ពុទ្ធដីកាតាមតែនឹកឃើញ តើយើងយកស្អីទៅត្រួត? បើស្រុកយកឲ្យមានអត្ថកថាផង។ ដូច្នេះក្រុមប្រធេរៈហ្នឹងគេសង្វាត គេមានកម្រងរបស់គេ គេគិតយូរហើយ គេនឹងប្រែអត្ថកថាហ្នឹងថ្ងៃក្រោយណា កណានិយាយទុកមុន ថ្ងៃក្រោយបើសិនបើមាននរណាមួយថាតាមតែនឹកឃើញ ក្រុមជំនុំបត្រៃបិដកជាផ្លូវការដែលមានការគ្រប់គ្រងដោយរដ្ឋនេះ អាចនឹងមានអានុភាពឬមានឥទ្ធិពលញ៉ឹងតិចរបស់នៅហ្នឹង ញ៉ឹងចំោះរបស់នៅហ្នឹង យកមកថ្កោលទោសថាវានេះមិនត្រូវទេ នេះពុទ្ធវចនៈតាមអត្ថកថាគឺបែបនេះ។ ម្យ៉ាងនៅពេលដែលយើងបកប្រែអត្ថកថាឲ្យបានជាផ្លូវការ ហើយគ្រប់គ្រងដោយរដ្ឋអញ្ចឹង ពុទ្ធសាសនិកគេដឹង ថ្ងៃក្រោយគេនឹងដឹងថាពុទ្ធវចនៈមានន័យថាម៉េច អត់មានអាណាមួយទៅប្រឡប់បាន អានងហើយដែលហៅថាផ្ទៀងផ្ទាត់បៃដក។ ព្រះអង្គដេកគិតថាពួកលោកទៅកាន់គួយចង់បិទសេស្រុកខ្មែរ ណានាគេទៅធ្វើអញ្ចឹង ណានាគេធ្វើអញ្ចឹង ទី1 ណានាមានចំណេះធ្វើអញ្ចឹង? ព្រះអង្គដេកគិតសាក់មើល ព្រះអង្គសម័យខ្លួនឯងណា ធ្វើស្រុកខ្មែរមានអង្គណាមួយហ៊ានកាន់ចង់បិចដេកធ្វើអញ្ចឹងវិញ? ទី2 ការបកប្រែរបស់ប្រធេរៈកន្លងមកវាមិនល្អយ៉ាងម៉េច វាមិនទាន់គ្រប់យ៉ាងម៉េច? គេមុខជាដឹង គេដឹងជាងព្រះអង្គផង ព្រះអង្គមានតែដឹងអីប្រហែលគេ ខ្ញុំគិតមើល។ ដូច្នេះពួកលោកគ្មានទៅកាន់ចង់បិចទេ សេចក្តីព្រួយបារម្ភស្អីរបស់ព្រះអង្គហ្នឹង គេហៅថាបារម្ភបែបល្ងងណា ការបារម្ភបែបល្ងងអត់មានប្រយោជន៍ទេទៀត ទោះបីជ្រៅក្រោមស្លាកថាខ្ញុំកណាព្រួយទេ មិនមានម្ដងក្រក់ ធានាថាព្រួយបារម្ភមិនមែនម្ដងក្រក់អីទេ ប៉ុន្តែបារម្ភបែបល្ងងអញ្ចឹងនាំការបែកបាក់ នាំអរិភាព នាំការប្រេះឆានិងលក់កក នាំឲ្យមានការរាំងស្ទះ ហើយវាខុសរឿង។ ឃើញបានពួកអត់? ចង់ព្រះអង្គបង្កើតពួកបាននោះ ទោះបីព្រះអង្គមិនមានចេតនាក៏ដោយ ទីបំផុតមានពួកដែលសលឹងទៅគណៈសងហ្នឹង អាជ័យយោបល់មិនល្អ ចង់យកមុខអីចេះនាំគេទៅសលឹងអញ្ចឹងណា ហ្នឹងស្នាដៃព្រះអង្គ។ ព្រះអង្គចាំទុក ព្រះអង្គមិនត្រឹមជាជំនួយស្អីមានប្រយោជន៍អីសម្រាប់កិច្ចការហ្នឹងហើយ នាំពលទុកទៅទេទៀត យកជាកាត់បានទេបង អញ្ចឹងឈប់ទៅ យើងមិនមែនចេះចាក់មីក្រូនិយាយទៀត រៀនមើលរៀនមើលមេឃមើលផ្កាយផង យើងមានបានទេទៅ។ បើព្រះអង្គមានគំនិតល្អជាយ៉ាងនោះហើយនោះ ក៏ឆ្លៀតលោបទៅក្រាបថ្វាយបង្គំដាច់សង្ឃ ឬថាជាមិត្តជាភ័ក្រជាអ្នករៀនរួមគ្នាផង ស្និទ្ធស្នាលផង គួរទៅសួរលោកសិនមុននឹងចេញប៉ោចប៉ោចខ្ញុំ សួរលោកសិនទៅ បេសកកម្មហ្នឹងកម្មវត្ថុគឺអ្វីឲ្យពិតប្រាកដ ហើយផ្ទៀងទាត់នឹងកណាឆ្ងល់ ផ្ទៀងទាត់នឹងមានន័យថាម៉េច? មិនដេកស្មានខ្ញុំទេ ឯងចេះតែស្មានទៅ។ ដូចកណាលើកឡើងចឹងព្រះអង្គសាក់សម័យគិតមើលណាគេទៅយកសមត្ថភាពរបស់ខ្លួនទៅអង្គុយកែបេដកចឹងអញមើលសារថ្មីតាំងពីក្បាលបន្ទាត់ដល់ចំបន្ទាត់ប្រែតាណាដែលវាមិនត្រូវវ៉ៃកណាជឿថាគ្មានទេស្រុកខ្មែរនេះគ្មានទាំងសមត្ថភាពហើយក៏គ្មានទាំងចេតនាហ៊ានទាំងចង់ទៀតផងប្រសិនបើលោកទៅត្រួតណាត្រួតតែបីដកបែបលក្ខណៈអត់វិគ្រោះជើងបល័យកន្លែងណាបល័យនៅធ្លាក់នៅភ្លាត់យល់ទេបល័យតាណាដែលយើងអត់ទាន់ត្រូវគ្នាព្រោះបត់បល័យមានពេលខ្លះវាភ្លាត់ភូមិផ្សេងទៅបល័យតានេះកណាលើកតួយ៉ាងឧទាហរណ៍ដូចក្នុងពាក្យនៃមង្គលសោតអេតាមមង្គលមុតតមាំងបើទៅតាមជើងវិជ្ជករត្រង់កន្លែងហ្នឹងលោកមិនឲ្យចងជាសមាសចឹងទេត្រូវប្រើពាក្យថាអេតាំងមង្គលមុតតមាំងនោះទៅតាមត្រូវតាមក្បួនវិជ្ជករទាំងបល័យតូចបល័យធំប៉ុន្តែជាក់ស្ដែងបល័យអេតាមមង្គលមុតតមាំងហ្នឹងកើតក្នុងស្រុកខ្មែររួចហើយទោះបីជាអញ្ចឹងក៏ដោយឲ្យរកជាខុសអីពេកមិនខុសទេគ្រាន់តែវាថៃផ្សេងទៅជើងផ្សេងទៅខុសតែជើងបល័យវិជ្ជករអីចឹងតិចតួចទេកែតម្រូវតែប៉ុណ្្នឹងប្រសិនបើប្រទេសរៈសពថ្ងៃលោកទៅត្រួតបែបអញ្ចឹងទៅត្រួតតែប៉ុណ្ណឹងប៉ុន្តែពាក្យថាផ្ទៀងបន្ទាប់បត្រៃបិដកគឺយកអត្ថកថានេះបកប្រែដើម្បីផ្ទៀងផ្ទាត់ទៅលើអ្វីទាំងឡាយដែលបាច់ផ្សាយរាល់ថ្ងៃហ្នឹងតើត្រឹមត្រូវតាមពុទ្ធវចនៈដែរទេអានឹងហើយដែលគេហៅថាផ្ទៀងផ្ទាត់បត្រៃបិដកបេសកកម្មបបធរៈទាំងឡាយពីមុនលោកធ្វើទាន់ហើយតាមពិតយើងត្រូវមានអត្ថកថាដីកាផងទាន់ទេបើយើងមានអត្ថកថាដីកាទៅអត្ថកថាដីកានេះហើយដែលជាតួអង្គក្នុងការផ្ទៀងផ្ទាត់ជូនទាំងឡាយណាដែលយកពុទ្ធវចនៈទៅនិយាយតាមនឹកឃើញនេះហើយបើយើងកុំបង្កើតក្រុមជំនុំអញ្ចឹងណាកុំមានការស្នើសុំឲ្យខ្ញុំកណាបង្ហើបទៅចាស់ហើយមិនត្រូវស្នើសុំពីរដ្ឋាភិបាលស្នើសុំដើម្បីឲ្យមានអានុភាពព្រោះបើរដ្ឋគ្រប់គ្រងរឿងនឹងហើយថ្ងៃក្រោយព្រះអង្គអាចយកក្រុមជំនុំបត្រៃបិដងទៅត្រួតទៅជំរះណានាក៏បានដែរណានាខ្លះចង់បង្កើតស្អីក្នុងស្រុកខ្មែរហ្នឹងក្រុមហ្នឹងឆ្លងកាត់ក្រុមហ្នឹងថ្ងៃក្រោយឯងចង់ប្រឡប់អីមុខជាធ្លាក់ទៅលើក្រុមហ្នឹងហើយជាអ្នកត្រួតមើលថាត្រូវឬមិនត្រូវគេមានចេតនាអញ្ចឹងកម្មវត្ថុរបស់គេមានចេតនាអញ្ចឹងព្រះអង្គមិនព្យាយាមយល់អញ្ចឹងទៅចាប់ត្រង់តែពាក្យផ្ទៀងផ្ទាត់មិនសមទេបន្តបង្អាប់គុណសម្បត្តិប្រធេរៈពីមុនអូគ្រាន់តែប្រើពាក្យហ្នឹងទៅជាបង្អាប់គុណសម្បត្តិរបស់ប្រធេរៈពីមុនវាល្ងងដល់ប៉ុណ្ណោះកុំថាប្រើពាក្យផ្ទៀងផ្ទាត់បត្រៃបិដកទោះបីប្រើពាក្យថាជំរះបត្រៃបិដកក៏គ្មានទៅបង្អាប់គុណសម្បត្តិរបស់ប្រធេរៈពីមុននេះដែរប្រើពាក្យជំរះក៏មិនខុសអាចយើងក៏ប្រើពាក្យថាប្រែបត្រៃបិដកណាបើប្រែទៅប្រែអីម៉េចបើបីដកប្រែរួចហើយអានោះវាហួសតែបើទោះបីថាប្រើពាក្យផ្ទៀងផ្ទាត់ក៏ដោយប្រើពាក្យថាត្រួតជំរះក៏ដោយអត់មានខុសទេទៀតហើយវាអត់ខ្លាយទៅជាការបកស្រាយថាបន្តបង្អាប់គុណសម្បត្តិប្រធេរៈពីមុនស្អីចឹងព្រះអង្គចេះតែព្យាយាមឲ្យពលរដ្ឋអ្នកស្ដាប់នឹងឃើញចំណុចខ្មៅគិតទៅបែបខ្មៅមិនល្អទេទៀតទោះបីយើងចេះតែស្រែកថាខ្ញុំកណាបារម្ភព្រួយជាតិសាសនាបារម្ភអីក៏ដោយព្រះអង្គមានបារម្ភអីលើសគេទេបើនិយាយរឿងស្រឡាញ់ជាតិណាក៏ពោលបានដែរស្រឡាញ់ជាតិស្រឡាញ់សាសនាក្មេងហិតកៅតាមថ្នល់នេះក៏ដោយព្រះអង្គទៅចាប់ដៃវាសួរថាមើលឯងស្រឡាញ់ជាតិសាសនាវាស្រែកតែស្រឡាញ់យើងព្រះអង្គទៀតដូច្នេះมันអាចជ្រៅក្រោមស្លាកពាក្យហ្នឹងចេះតែអញ្ចឹងទៅទេអ្វីដែលព្រះអង្គធ្វើទៅប្រតិកម្មទៅទី1នាំមនុស្សយល់ច្រឡំទី2បង្កើតនៅការអគិរវៈចំពោះការសម្រេចចិត្តរបស់គណៈសង្ឃធ្វើឲ្យអ្នកមើលនឹងឃើញថាកិច្ចការទាំងឡាយហ្នឹងវាមិនត្រឹមតែជាមិនបានជាការស្អីហើយខ្លាយទៅជារឿងយកមុខយកមាត់អីចឹងណាអ្នកខ្លះអញ្ចឹងកណាមិនចេះថាគណៈសង្ឃធ្វើអញ្ចឹងក្រុមហ្នឹងចង់បានមុខបានមាត់ចង់បានឈ្មោះក្នុងប្រវត្តិសាស្ត្រព្រះអង្គចេះតែនាំមនុស្សទៅគិតអញ្ចឹងអាក្រក់ខ្មែរគ្នាឯងអញ្ចឹងឈប់ទៅព្រះអង្គថ្មីបើជាធម្មកថាមានថ្មីមាត់ហើយព្រះអង្គមិនយល់ការសពគ្រប់ទេកុំមានអាយុបលអញ្ចឹងទៀតមើលអ្នកគ្រប់គ្រងព្រះអង្គមើលវាទៅជាស្អីសពថ្ងៃមើលសម្ដីពួកគេមើលតើពួកគេគិតយ៉ាងម៉េចចំពោះការសម្រេចចិត្តហ្នឹងហើយគ្មានត្រូវបែងចែកថាមានគុណសម្បត្តិបែបនេះបើក្រុមនឹងបង្កើតឡើងមានគុណសម្បត្តិបែបនេះអត់មានគុណសម្បត្តិទេសូម្បីតែមួយគ្មានផងមានតែគុណសម្បត្តិសុទ្ធសាធបង្កើតចុះខ្ញុំកណាជាភិក្ខុមួយរូបសូមគាំទ្រការសម្រេចចិត្តរបស់គណៈសង្ឃផ្សារតឲ្យបង្កើតឲ្យបានឆាប់ទី1គុណសម្បត្តិធំបំផុតគឺយើងមានក្រុមមួយជាផ្លូវការដែលមានឥទ្ធិពលគាំទ្រពីរដ្ឋគេងាយឲ្យណាលោកម្ចាស់ប្រហែលជាដឹងទៅរំស្នើសុំគេបានគណៈសង្ឃប្រជុំគ្នាមិនតិចដងហ្នឹង មិនសុកជាដាក់ទៅរដ្ឋាភិបាលអសញ្ញាខ្វាច់ចេញណាមែនទេគំនិតគិតមកវែងឆ្ងាយហើយប៉ងយូរហើយនោះទ្រាំបានប៉ុណ្ណឹងហើយបានត្រូវទាញស្លាករដ្ឋមកពោះរដ្ឋមានឥទ្ធិពលកិច្ចការរដ្ឋបាលកាលណាការរដ្ឋលូកចូលហើយយើងមានឥទ្ធិពលថ្ងៃក្រោយប្រែថកថាក៏បានប្រែដីកាក៏បានបង្កើតទៅជាក្រុមសម្រាប់ត្រួតជំរះសាសនាយើងក៏បានយើងត្រូវការហ្នឹងកុំឲ្យមានរឿងកើតមុនដូចមុនទៀតណាចង់យកទៅនិយាយទៅណាដូចគ្មានដេបាអញ្ចឹងប្រសិនបើក្រុមជំនុំបត្រៃបដកហ្នឹងកើតបានសម្រេចពួកក្រុមលោកហ្នឹងជាអ្នកត្រួតមើលណាធ្វើអីណាធ្វើអីណាត្រូវឬមិនត្រូវបន្ទាប់មកក៏មានបេសកកម្មផ្សេងៗមិនអត់ទេច្រកក្រោមស្លាកហ្នឹងជាពិសេសជួយឲ្យអត្ថកថាកើតឡើងស្រុកខ្មែរយើងមិនអត់សមត្ថភាពលបប្រែអត្ថកថាទេទៀតបើនិយាយពីសមត្ថភាពត្រឹមប្រែអត្ថកថាមិនអត់ទេខ្ញុំកណាក៏ប្រែបានដែរអត្ថកថាប្រសិនបើមានកិច្ចត្រូវជួយខ្ញុំកណាប្រែបានហេតុអីបានស្រុកខ្មែរប្រទេសរៈយើងប្រែបានខ្វះទេប្រទេសរៈអ្នកសឹកទៅក៏ដោយទឹកលេសឹកទៅនោះសិតតែបណ្ឌិតបាលីដែរតាមិនក៏ប្រែបានទៀតទោះក្មេងលោកអង្គណាពលត្រូវអីក៏ដោយប៉ុន្តែប្រទេសជនសមត្ថភាពត្រឹមប្រែអត្ថកថានឹងប្រែបានតាយើងមិនទៅបន្ថែមខ្លឹមសារណាអត្ថនៃបាលីលោកប្រែបានអ្នកចេះសំស្ក្រឹតក៏មានទាំងកុហកទាំងបាសបាសិកាយើងរៀនបាលីឲ្យទុកទៅអីវាមានគុណសម្បត្តិត្រង់ថាបើសិនបើយើងបង្កើតក្រុមនឹងបានក្រុមនឹងនឹងជាមលុបនឹងជាចន្ទោលសម្រាប់ត្រួតជំរះអ្វីផ្សេងៗរឿងសាសនានឹងទី1ណាខ្ញុំគាត់ថាសូមឲ្យព្រះអង្គផនវក្តីមើលអញ្ចឹងព្រះអង្គត្រូវដឹងថាបើក្រុមនឹងកើតឡើងវាជាមលុបសម្រាប់សាសនាយើងដែរយើងមានមេបាមួយសម្រាប់ត្រួតជំរះមិនណាបង្កើតលទ្ធិអីនឹកឃើញយកអីទៅនិយាយតាមចិត្តអញ្ចឹងទេដល់ពេលទី2ពួកអ្នករៀនបាលីទាំងឡាយខំរៀនបាលីទៅអីបើគ្មានកិច្ចត្រូវធ្វើផងណាទាំងលោកទាំងកុហកនេះរៀនបាលីចប់ណាចប់ណីមានប្រយោជន៍អីអញ្ចឹងបង្កើតក្រុមហ្នឹងគឺឲ្យមានពួកអ្នកមានបាលីហ្នឹងឲ្យមានកិច្ចការធ្វើផងទុកទៅអីនោះណាដៃខំរៀនមកមួយកណោអស់សក់មួយកណោហ្នឹងធ្វើអីបើគ្មានកិច្ចធ្វើអីទូនីតិរបស់អ្នករៀនបាលីហ្នឹងដើម្បីត្រួតជំរះបត្រៃបិដកយើងហ្នឹងហើយជួយមើលហ្នឹងហើយមិនមែនទៅអង្គុយកែទេលោកយល់ការណាដល់ពេលទី3វាមានប្រយោជន៍ត្រង់ណាវាមានប្រយោជន៍ត្រង់ថានៅពេលដែលអត្ថកថាខ្លឹមសារជាបត្រៃបិដកខ្លឹមសារដែលបកស្រាយពីអត្ថកថាមកហ្នឹងវាកើតចេញជាផ្លូវការមកពុទ្ធសាសនិកយើងទាំងឡាយវាលែងមានអាកំណត់ផ្ទុយគ្នាតាក់ទងរឿងសាសនាទៀតហើយព្រោះបើយើងគ្រប់អានឹងតែមួយណាយើងមើលតាមហ្នឹងទៅវាមានផ្លុងតែមួយទេយើងបានសិក្សារៀនសូត្រព្រោះយើងមិនដែលស្គាល់អត្ថកថាទេញោមណាដែលបានមើលអត្ថកថាទោះបីអាត្មាទេសនាឲ្យបញ្យល់ញោមបានស្មានមកពីណាគុណសម្បត្តិអត្ថកថាទេមើលតែខ្លួនឯងល្ងង10គុណទៅមានយល់ការដឹងអីដោយសាររៀនពីអត្ថកថាមកទេទៅអាចបរិឆ័យបញ្យល់បានខ្លះណាខ្ញុំវាមានប្រយោជន៍អញ្ចឹងណាអត់មានគុណវិបត្តិទេទៀតគ្មានទៅបែងចែកថាគុណវិបត្តិផ្សេងគុណសម្បត្តិផ្សេងអានឹងយើងដេកគិតទេយើងមានកំណត់អវិជ្ជមានដេកគិតខ្លួនឯងគ្មានគុណវិបត្តិស្អីក្នុងរឿងការបង្កើតក្រុមជំនុំបត្រៃបិដកទេមានតែគុណសម្បត្តិតែមួយយ៉ាងដូច្នេះព្រះអង្គផងបក្តីកុំនាំគេទៅប្រេបដាអញ្ចឹងយោបល់របស់ព្រះអង្គយោបល់មនុស្សព្រៃទេប្រើការកើតទេខ្ញុំកណាគោរពការសម្រេចចិត្តរបស់គណៈសង្ឃសូមឲ្យបង្កើតឲ្យឆាប់រហ័សព្រោះទោះជាយ៉ាងណាប្រសិនបើយើងមិនធ្វើថ្ងៃហ្នឹងថ្ងៃណាបានយើងធ្វើអ្នកខ្លះមានគំនិតយោបល់អាក្រក់ក្នុងរឿងហ្នឹងឥឡូវសួរសិនអញសួរឯងតិចអញនិយាយអាក្រក់ស្ដាប់តិចអញសួរឯងតិចបើមិនធ្វើឥឡូវឧទាហរណ៍10ឆ្នាំទៀតចាំធ្វើទោះ10ឆ្នាំទៀតបង្កើតអាហ្នឹងក៏គង់វាថាដដែលទេបើបង្កើតថ្ងៃហ្នឹងវាថាថ្ងៃហ្នឹងសមត្ថភាពដល់យកមុខយកមាត់10ឆ្នាំទៀតបង្កើតក៏វានៅដេកទៅថាអញ្ចឹងវានៅដេកថាអញ្ចឹង10ឆ្នាំទៀតក៏បង្កើតក៏នៅដេកថាអញ្ចឹងវានៅតែថាអញ្ចឹងយកមុខយកមាត់អីចឹងអត់ទេបើយើងទុកចោលមានប្រយោជន៍អីបង្កើតទៅឲ្យកូនខ្មែររៀនធ្វើអ្វីដែលយើងមិនទាន់ហ៊ានធ្វើទៅបីដកនៅតែរសាចឹងខ្ញុំកណាជឿតែប្រទេសរ៉ាំងលោកមិនងងទេហើយលោកគ្រប់បីដកជើងរឿងទៅទៀតលោកមិននឹងកាន់គួយចង់បិចអីប្រែទេបើលោកទៅប្រែទៅផ្ទៀងបន្ទាត់ទៅត្រួតចម្រាំងត្រួតចម្រាំងទៅជើងបល័យវាគ្រោះកន្លែងណាដែលវាធ្លាក់ដូចកណាបានលើកឡើងចឹងណាបល័យតាណាដែលវាមិនទាន់ត្រូវគ្នាកន្លែងណាដែលវាជន់គ្នាបន្តិចបន្តួចប៉ុណ្ណឹងមិនលោកធ្វើបានទេណាក្រុមជំនុំបត្រៃបិដកពីមុនបើលោកគង់នៅក៏លោកបន្តហ្នឹងទៀតដែរប៉ុន្តែវាអកុសលស្រុកយើងកើតរឿងទៅលោកមិនតែហាមឲ្យយើងធ្វើណាមិនធ្វើណាដូច្នេះទោះបីគេប្រើពាក្យថាផ្ទៀងបត្រៃបិដកដែរមិនមែនលោកទៅកាន់អង្គុយចង់បិចទៅសេទេឈប់យល់ច្រឡំហ្នឹងទៅ។ ខ្ញុំកណាហ៊ានយកជីវិតមកទៅនេះគ្មានអាណាទៅអង្គុយកាន់ចង់បិទទៅបែកែបេដកទេគឺគេយកអត្ថកថាព្យាយាមបកប្រែអត្ថកថាដីកានេះយកអាហ្នឹងជាគ្រឿងត្រួតចម្រាក់បេដកថ្ងៃក្រោយអាណាចង់និយាយអីតាមទៅនឹកឃើញមិនកើតយកអាហ្នឹងទៅត្រួតអាហ្នឹងឯងដែលខែផ្ទៀងទាត់បេដកនោះសពថ្ងៃបើមានជនណាមួយយកទៅនិយាយតាមចិត្តព្រះអង្គយកទៅផ្ទៀងទាត់យកកណាទៅផ្ទៀងទាត់យកភក្តីព្រះអង្គភក្តីទៅផ្ទៀងទាត់ណាជឿទុកចិត្តបានទេអត់ទេយើងត្រូវមានអត្ថកថានិងមានក្រុមជំនុំនៃសាសនាដែលគ្រប់គ្រងដោយរដ្ឋដែលមានអានុភាពនេះយកអាហ្នឹងទៅត្រួតទៅចម្រះទៅជន់កកទៅកាត់ក្តីចំពោះមន្ទិលដែលវាកើតថ្ងៃក្រោយអានោះហើយដែលគេហៅថាផ្ទៀងផ្ទាត់បៃដកហើយព្រះអង្គលើទៅពាក្យផ្ទៀងផ្ទាត់បៃដកទៅអង្គុយគិតថាមនុស្សកាន់ចង់បិចសមត្ថភាពអីក្នុងសប្ងៃនោះខ្លះឃើញស្រោចទៅទឹកយកទៅផ្ទៀងផ្ទាត់បៃដកមិនគួរគិតអាក្រក់អញ្ចឹងអត់គិតចឹងទេហើយយើងចិត្តតែនិយាយចឹងឃើញអ្នកទៅសេខ្លះយកសំណេរលោកទៅថែមទៅលើនោះអើយមើលទៅអត់មានគេរវៈចំពោះគណៈសង្ឃអីបន្តិចឈប់ទៅឈប់ទេសនាទៅកណាជឿថាកុំអីទោះឲ្យអង្គផ្សេងទេសនាទេសស្អីយោបល់អីចឹងចឹងគួរទៅកុំនាំខ្មែរយើងសពថ្ងៃត្រូវការរួបរួមគ្នាទោះបីព្រះអង្គមិនចង់បែកបាក់មិនព្រះអង្គមិនមានចេតនាក្រក់ចឹងដែរប៉ុន្តែអំពើរបស់ព្រះអង្គនោះវាបានជាអីទេបានតែនាំបញ្ហាអញ្ចឹងយើងត្រូវទៅសួរទៅមើលបេសកកម្មដែលគេធ្វើនឹងផងអញ្ចឹងកុំនេះកុំសម្រាប់ញោមខ្លួនឯងគិតមើលទៅអាត្មាមិនឲ្យជឿតាមទេខ្ញុំគិតលេខទេសង្កត់ធ្ងន់ដដែលថាញោមស្មានថាគណៈសង្ឃសប្តាហ៍ថ្ងៃហ្នឹងលោកនាំគ្នាទៅបង្កើតក្រុមរួចហើយណាឧទាហរណ៍ថា20នាក់ចុះសមាជិកភាពណាជាផ្លូវការ20នាក់អូ20នាក់20អង្គនាក់ហ្នឹងទៅនឹកទៅអង្គុយកាន់ចង់បិចអញ្ចឹងឯងត្រួតតាំងពីបន្ទាត់ដើមបីដកគណៈសង្ឃពីមុនប្រែត្រូវទេតនេះលោកគ្មានទៅធ្វើទេនោះទៅហត់លោកទៅធ្វើអីលោកបីដកដែលយើងប្រែមកល្អល្អល្អហើយសូម្បីតែស្រីលង្កាគេទូស្គាល់ដែរតែយើងល្អណាស់គេចង់តែច្រឡំកូពីយកពីយើងផងរបស់យើងនឹងប្រែល្អណាស់ហើយនេះមិនខ្មែរយើងមិនដឹងថាល្អលោកដឹងលោកមិនទៅកែទេប៉ុន្តែពាក្យថាផ្ទៀងផ្ទាត់ហ្នឹងវាមានច្រើនបែបច្រើនយ៉ាងបេសកកម្មវត្ថុពាក្យថាផ្ទៀងផ្ទាត់ដូចត្រួតជើងអាត់បល័យការបោះពុំផ្សាយសារថ្មីការលើកវាឲ្យចេញជាផ្លូវការផ្សាយជាផ្លូវការការយកអត្ថកថាបកប្រែឲ្យមកត្រួតចម្រះវិញមិនចឹងអានោះមិនថាផ្ទៀងផ្ទាត់ហើយនៅពេលដែលយើងមានគណៈសង្ឃជាផ្លូវការមានក្រុមត្រួតចម្រះជាផ្លូវការគ្រប់គ្រងដោយរដ្ឋហ្នឹងសម័យមើលវាមានឥទ្ធិពលប៉ុណ្ណាវាមានឥទ្ធិពលប៉ុណ្ណានៅពេលដែលមានរឿងអីកើតឡើងមួយយើងមិនពិបាករត់រកជួយបកស្រាយតិចមើលហ៎ដូចគុណជួយបកស្រាយតិចមើលខាងនោះគេថាត្រូវអត់ចេះអត់យកអត់ទេសង្ឃថាថ្ងៃក្រោយធម្មកថាមកដេកហ្មងព្រោះរឿងកិច្ចការសាសនាហ្នឹងត្រូវឆ្លងកាត់ពួកក្រុមលោកគេមានក្រុមជំនុំបីដករបស់គេមួយទាំងមូលគេមិនចេះគេមិនយល់នៅក្នុងក្រុមនោះក៏មានអ្នកចេះវិន័យអភិធម្មប្រសូតមិនអត់ទៅទេណាបូកជាមួយនឹងអត្ថកថាដែលយើងបានយកជាផ្លូវការទៀតនោះមិនជួយត្រួតចម្រះរឿងរបស់យើងវាមិនស្រួលដល់ព្រះអង្គភក្តីផងបាច់ទៅញោមសួរអីមែនទេដូច្នេះកុំនាំគេទៅគិតអវិជ្ជមានចុះទៅស្នើស្អីហើយខ្ញុំកណានិយាយលេងទៅសម្ដេចសសម្ដេចហ៊ុនសែនសម្ដេចទាំងពីរនោះណាហើយនឹងយុរដ្ឋមន្ត្រីសប្តាហ៍ថ្ងៃនោះវាគ្មានទៅស្ដាប់យោបល់ព្រះអង្គទេវាស្គាល់ព្រះអង្គទៅយកជាកាត់កើតទេមិនបាច់ស្នើទៅទេគ្មានបានអីទេកណាជួយទៅគឺគ្មានគេស្ដាប់ទេគេមុខតែនៅតែធ្វើកិច្ចការនឹងដដែលគេគោរពទៅលើការសម្រេចរបស់គណៈសង្ឃព្រោះមានការស្នើនឹងប្រធេរៈក្នុងស្រុកខ្មែរនឹងច្រើនតែប្រជុំនេះរឿងនោះមិនតិចដងទេណាមុនគេដាក់ពាក្យទៅអញ្ចឹងហើយមុនរដ្ឋាភិបាលគេពិចារណាសម្រេចនោះវាមានចេះតែងើបពីដេកមកគូខ្វាច់ឯណាគេគិតដែរថាដូច្នេះគេមិនបាច់ស្នើទេបងមិនបានកាយទេបងចេញមុខចេញមាត់ស្នើណាគេស្ដាប់យោបល់វាមិនត្រូវផងដូចព្រៃអញ្ចឹងដូច្នេះកុំណាញោមជាកុហកកុំទៅមានយោបល់ស្អីខុសទៅនៅរឿងហ្នឹងញោមបើញោមមិនយល់ការអីទេគិតដល់ទៅរឿងមួយយ៉ាងថាអញចេញយោបល់អីទៅហ្នឹងតើនាំការគិតមិនល្អចំពោះគ្នាអត់នោះខ្ញុំគិតដល់រឿងហ្នឹងមួយកុំតតគិតរឿងខុសរឿងត្រូវណាអាត្មាមានយោបល់ចំពោះអ្នកស្ដាប់ថាឲ្យជាគំនិតដល់អ្នកស្ដាប់ថាបើញោមសពេចសពិលមិនច្បាស់លាស់រឿងអីមួយគិតដល់រឿងតែមួយយ៉ាងទៅនៅពេលដែលអញឆ្លើយតបប្រតិកម្មអ្វីចេញទៅតើវាអាចទៅជារឿងក៏ល្អកកផ្លូវអារម្មណ៍សម្រាប់មនុស្សខ្មែរអត់នោះ វានាំឲ្យការគិតមកល្អពីគ្នាអត់បើឃើញត្រង់ហ្នឹងមិនបាច់មកគិតខ្លីៗចឹងប្រហែលហ្នឹងកុំខ្ញុំកុំអីកុំទៅហេតុបានអាត្មាបកស្រាយអញ្ចឹងអាត្មាមិនចេះថាទេអាត្មាឃើញញោមខ្លះគាត់យកទៅសរសេរហើយមានអ្នកគាំទ្រគាត់រាប់ពាន់ម៉ឺនអ្នកចូលមើលណាហើយគាត់សរសេរអាក្រក់មើលណាសរសេរសឹងនិយាយថាមកទោសសឹងឲ្យយោបល់របស់គណៈសង្ឃឬក៏អ្នកព្រួយផ្ដើមរឿងហ្នឹងថាមីអាថោងអាជោគអាជាំអាហ្វឿងអាស្អីអាអត់បានកាយសឹងតែអញ្ចឹងហើយខ្មែរយើងមិនសូវមានខួរល្អទេឲ្យតែគាត់ចូលមើលសំឡេងតាណារៀងមានពឹសស្ដាចេះនិយាយណែនាំបន្តិចគាត់ទៅហើយគាត់មានគិតអញ្ចឹងខ្មៅជាមួយគ្នាអញ្ចឹងហើយយើងអ្នកមានគេមើលច្រើនជាយោបល់មីក្រូខ្ញុំព្រួយបារម្ភដេកមលក់អីតែឯងអ្នកព្រួយបដៅនោះទៅគេដេកមលក់ហើយដេកចាំតែទទួលសមិទ្ធផលទៅដេកមលក់ណានិយាយដូចកំប្លែងទេណាយើងចាំឲ្យដេកទទួលយកសមិទ្ធផលដឹកនាំប្រទេសក៏យ៉ាងដែរសម្រាប់បែបម៉េចក៏នៅទៅលើរដ្ឋកិច្ចការបែបនេះក៏នៅទៅលើរដ្ឋឯងចាំតែទទួលយកសមិទ្ធផលទៅដេកមលក់ចុះពួកគេធ្វើនឹងគេដេកមលក់ទេគេដេកមលក់ជាងឯងផងមុននឹងគេផ្ដួចដើមរឿងហ្នឹងគេដេកគិតបានថ្ងៃអានោះគេដេកមលក់យើងឆ្ងាយណាស់ណាយើងកុំទៅអាងឬយើងដេកមលក់ចេះបេះដូងចេះលោតផ្លោតហ្នឹងព្រោះព្រួយបារម្ភអញក៏ព្រួយបារម្ភដែរអាណាមិនចេះគិតបីដកក្រុមជំនុំបង្កើតថ្មីទីអង្គុយកែចេះចឹងវាភ្លើវិញបើគិតបែបនោះហើយតែពួកយើងគិតថាអូអាណាគេទៅអង្គុយកែចុះយើងឲ្យគេរវៈទៅគេផងយើងប្រហែលយើងចេះដេកគិតចឹងយើងមិនគួរទៅកែស្អីយើងចេះដេកគិតអញ្ចឹងចុះគេមិនដេកគិតចឹងផងអញឲ្យក្រុមជំនុំបត្រៃបរតថ្មីអញទៅកែបោះប្រធេរៈចាស់ខុសត្រូវនោះហើយតែពួកគេចេះគិតចឹងដែរឯណាគេមិនគិតគេមិនចេះទៅកែណាហើយយើងចេះនាំមុខទៅប្រេះផ្ដាស់ចឹងអញ្ចឹងកុំញោមឈប់ទៅណាចាំទទួលយកសមិទ្ធផលតែមួយយ៉ាងទៅក្រុមជំនុំបត្រៃបរតគ្មានភាពអវិជ្ជមានរបស់ខ្មែរទេមានតែល្អតែមួយយ៉ាងអ្វីដែលល្អពិសេសលើសពីល្អហ្នឹងរដ្ឋគ្រប់គ្រងផងរដ្ឋសម័យនេះរដ្ឋាភិបាលបានប្រពន្ធគាត់រៀនធម៌រៀនអីចឹងទៅចេះកេះប្តីទាញប្តីទៅស្រុកយើងអើដឹកនាំលក្ខណៈគ្រួសារដែរទេអញ្ចឹងបើប្រពន្ធគាត់មានធម៌មានអានចេះប្រាប់បងឯងទេបងឯងយកឃើញគាត់គ្រប់គ្រងជាមួយរឿងហ្នឹងបានសម្រេចថ្ងៃក្រោយយើងមានក្រុមជំនុំត្រៃបិដកមួយវារឿងកក់ក្ដៅបន្តិចមានរឿងអីរត់រលោកមានរឿងរកក្រុមនោះជំរះមានរឿងអីរត់រកក្រុមនោះជំរះវាមិនមានរឿងអីមកឆាតសួរអាត្មានេះគុណណាមិនឲ្យសាសនាយើងក្រុមនឹងមកពីណាហើយធ្វើម៉េចទៅដោះស្រាយម៉េចទៅសួរអញមិនដឹងអញទៅធ្វើម៉េចបុគ្គលថ្ងៃក្រោយយើងមានក្រុមជំនុំជំរះមកណូខ្ញុំគេមានក្រុមជំរះរបស់គេហើយគេមានការចេះដឹងហើយយើងទៅឆ្លងកាត់កន្លែងនោះមើលត្រូវមិនត្រូវសាសនាយើងពុទ្ធវចនៈយ៉ាងម៉េចណានៅនេះមិនបាច់មកឆាត់សួរលោកទេហើយបើក្រុមនឹងកើតឡើងអាត្មាក៏ដេកលក់ស្រួលដែរមិនបាច់ទៅបកស្រាយទេមានរឿងអីហុចទៅតែឡងទៅណាគេបំភ្លឺមកពីខាងនោះថាបាននោះគេបកស្រាយថាម៉េចនោះយើងចាំតាសែចាំតាសាធុស្រួលទេបើទៅខ្វល់ខ្វាយស្អីទៅនិយាយអីចង្អេចង្ងាងអីទៀតវាល្អអញ្ចឹងមានអវិជ្ជមានស្អីក្រុមពួកនារិនបល័យទាំងឡាយក៏មិនទុកសមត្ថភាពចោលទេជំរះឡើងវិញអញបល័យសំស្ក្រឹតសឹកទៅឥឡូវគេត្រូវការបីដកអដ្ឋកថាដីកាយោជនាកម្ពីសាសផ្សេងមិនមានកិច្ចការធ្វើមែនទេហើយដល់ពេលអដ្ឋកថានឹងប្រែមកទៅបានខ្មែរយើងមើលផងមិនចេះដឹងគ្រប់គ្នាហើយដល់ពេលដែលមានការលើកឡើងខុសអីមួយយើងមិនយកនឹងទៅត្រួតបីដកត្រួតជំរះហ្នឹងយកអដ្ឋកថាទៅត្រួតជំរះនេះមិនចេះតែនិយាយមែននេះមិនត្រូវទេនេះពុទ្ធពាក្យបញ្យលរបស់អដ្ឋកថាគឺបែបនេះទេពុទ្ធវចនៈគឺបែបនេះមានន័យបែបនេះព្រះអរហន្តបញ្យលបែបនេះយកនោះឲ្យទៅផ្ទៀងទាត់បីដកសប្ងៃណាផ្ទៀងទាត់បីដកភក្តីដល់ចន្ទ្រាដោយទៅផ្ទៀងទាត់បីដកអីកើតមិនចេះអីផងមានតែអដ្ឋកថាទេយើងយកនោះឲ្យទៅផ្ទៀងទាត់បីដកដូច្នេះការដែលគណៈសង្ឃគេសម្រេចចិត្តអញ្ចឹងហើយរដ្ឋាភិបាលគ្រប់គ្រងនោះត្រឹមត្រូវណាស់ធ្វើទៅវាញាប់ធ្វើទៅបើយើងធ្វើថ្ងៃហ្នឹង10ឆ្នាំត្រូវទៀតធ្វើក៏វាថាដែរហ្នឹងវាដីទៅថាទេដូចខ្ញុំកណាសូមចូលរួមគ្រប់គ្រងនិងលើកទឹកចិត្តដល់ការសម្រេចចិត្តរបស់គណៈសង្ឃនិមន្តធ្វើទៅទៀតកណាអនុមោទនាកុំទៅជាប់ជាមួយពាក្យមនុស្សប្រភេទអញ្ចឹងដឹងតែពីធ្វើទៅពួកនឹងចាំតែឲ្យផលវាទៅដូចភ្លៀងហ្នឹងមិនខ្វល់ទេដឹងតែពីភ្លៀងអញ អាណាគេសាររោងមិនតាន់ហ្នឹងទេតែតិចទៅវាអវិញតែបានអដ្ឋកថាបានក្រុមនឹងកើតឡើងចេញជាមុខជាមាត់ហ្នឹងម៉ែយើងលបចប់លបចុចឡាយវិញហើយដំបងដៃចុះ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 មើលទៅចេញជាដុំកពួនលបចុចឡាចយូរយូរទៅតំណងវាចុចបេះដូងម្ដងម៉ែយើងយ៉ងទេមិនចំណូលនៅមុខក៏មិនចំណូលនៅក្រោយដែរបើនាំមុខធ្វើអីនោះចេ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 ះហ៊ានទេចេះចេះចេះចប់តែបើឲ្យនៅក្រោយគេអត់ទេតែមានគ្នាច្រើនគេទៅគេយ៉ងទេសម្រាប់ចិត្តធ្វើទៅទៀនតែបានជាសមិទ្ធផលមកខ្មែរយើងយល់ឯងហើយយល់មកវិញហើយអូអញ្ចឹងទេអូអញ្ចឹងទេយ៉ាងបានថាមុនប្រតិកម្មអីរៀនមើលកម្មវត្ថុគេសិនជាពិសេសបើសិនជាយើងស្គាល់អ្នកធ្វើកិច្ចការទាំងអស់នោះយើងចូលទៅសួរគេសិនអូមិនក៏ដាក់ពាក្យយ៉ាងវិញលោកគ្រូឲ្យដាច់ឲ្យទៀងផ្ទាត់ខ្ញុំកណាឆ្ងល់ទៀងផ្ទាត់មិនគ្រប់គ្នាទៅអង្គុយកាន់ចង់បិចទៀងផ្ទាត់បេះដកទៅដល់លោកប្រាប់ឲ្យអញធ្វើយ៉ាងទេអាឈួតទេអញណាទៅអង្គុយទៀងផ្ទាត់បេះដកកែថាម៉េចនោះប៉ុន្តែបេសកកម្មដែលគេធ្វើនោះវាបានជាប្រយោជន៍ដល់ការទៀងទាត់បេះដកយើងប្រែអដ្ឋកថាយកអដ្ឋកថាជាគោលបង្កើតក្រុមត្រួតវិនិច្ឆ័យពិនិត្យទាំងជើងបល័យជើងអាត់ថ្ងៃក្រោយទៅយើងកក់ក្ដៅដែរមានក្រុមអញ្ចឹងមានរត់ចេញមុខទៀតស្រួលតិចអីថ្ងៃក្រោយជ្រៅក្រោមស្លាកក្រុមជំនុំមកយើងអាចបង្កើតស្អីទៀតក៏បានដែរសូមបង្កើតនៅក្រុមបណ្ឌិតសាសនាមួយទៅក្នុងការត្រួតចម្រះកាត់ក្តីរឿងរ៉ាវកុំឲ្យអ្នកស្រុកយករឿងសាសនាទៅវិនិច្ឆ័យតាមរកឃើញពេកនេះវាអាចបានយ៉ាងទៀតដែរដូច្នេះគេចេះនាំគេទៅគិតស្រុកយើងគ្នាតិចបែកបាក់សមិទ្ធផលផ្សូវមានយើងចេះនាំមនុស្សទៅគិតផ្សេងគ្នាអញ្ចឹងហើយឈប់សូត្រតែបេះដូងស្រឡាញ់ជាតិសាសនាមិនបាច់សូត្រទេព្រោះស្រុកខ្មែរណាណាពួកគេស្រឡាញ់ទេអាត្មាឲ្យយោបល់ញោមគ្រប់គ្នាណាមិននិយាយទៅរកលោកទេអាត្មាថារឿងស្រឡាញ់ជាតិស្រឡាញ់សាសនាមិនពោលទេយើងពោលចឹងទៅអីយើងពោលចឹងហាក់ដូចជាអ្នកខ្លះគាត់មិនស្រឡាញ់យើងត្រូវទូស្គាល់ថាអូគេស្រឡាញ់ដូចតែអញអញ្ចឹងអើបើគេស្រឡាញ់ដូចតែអញគ្មានណាលើសណាទេយើងត្រូវសួរគ្នាទៅហេតុមិនធ្វើអញ្ចឹងនោះបើស្រឡាញ់អញ្ចឹងដែរអញដេកលក់ទេអញស្រឡាញ់សាសនាអញគិតអញ្ចេះហើយចុះបើលោកដេកលក់ស្រឡាញ់សាសនាដែរមិនក៏លោកធ្វើអញ្ចឹងសួរលោកណាបើយើងទទួលស្គាល់ថាអើស្រឡាញ់ដូចតែគ្នាសោះប្រៃលោកក៏ដេកលក់អញក៏ដេកលក់អើបើដេកលក់ទាំងអស់គ្នាវាធ្វើអញ្ចឹងសួរគ្នាបាត់ហើយបើយើងដេកលក់តែម្នាក់ឯងអញ្ចឹងដេកលក់ទេខ្ញុំយកមុខយកមាត់ជូរដេកលក់អីតែឯងនោះគណៈសងគេនាំគិតរឿងហ្នឹងគេដេកលក់មួយថ្ងៃខ្ញុំយោបល់ព្រៃទេជុំមានយោបល់អីទៅមើលទៅមានពេលខ្លះគ្រឹះដែរតាខុសតំណងពេកនឹងកុំប្រឈប់ចោលទៅគាំទ្រគណៈសង្ឃធ្វើទៅញោមណាចេះបល័យអីចូលរួមគេទៅគេលោកគេពឹងពាក់ជួយអញ្ចឹងណាលោកម្ចាស់ទឹកអង្គណាដែលសឹកទៅវិញនោះដោយបណ្ឌិតខាងសំស្ក្រឹតថ្ងៃមុនម្នាក់នោះគាត់ចេះប្រមាណភាសាគាត់ចេះជំនាញសំស្ក្រឹតនោះសឹកទៅវិញទៅអីមើលមិនបានប្រើគាត់អីណាបើមានកិច្ចការណាកើតឡើងមុខគេហៅគាត់មកចោលខំរៀនមកពូប្តីទៅរៀនដល់ស្រុកគេផងបានការងារធ្វើចាប់ពីថ្ងៃបង្កើតក្រុមទៅដល់ឈឺក្បាលមានតែនេះទេហើយកលបុត្រខ្មែរយើងហ៊ានធ្វើរឿងដែលយើងហ៊ានធ្វើមិនតែបានធ្វើផងមែនទេបន្តបេសកកម្មពីមុនធ្វើទៅកាលណារនឹកឃើញចំណុចអវិជ្ជមានត្រង់ណាមានផងទៅអង្គុយខ្ទាស់ពាក្យហ្នឹងមិនយល់ទាំងកម្មវត្ថុរបស់គេផងបើយើងមើលទៅនំយល់យើងមើលអាពីក្រោមទៅថ្ងៃក្រោយទៅរដ្ឋាភិបាលបង្កើតនៅកម្មវិធីណសូត្រមុនសូត្រអីសូត្របត្រៃបិដកនៅទឹកដីអង្គរហ៎ស្រុកយើងនឹងមានរឿងប្លែកហើយការបង្កើតកម្មវិធីអញ្ចឹងនឹងនាំឲ្យខ្មែរយើងទៅធ្លុងទៅមួយមែនទេឲ្យតែសបោកម្មវិធីអញ្ចឹងខ្មែរយើងទៅធ្លុងទៅមួយហើយពួកខ្មែរយើងមិនត្រូវគ្នាដោយនយោបាយមិនត្រូវគ្នាដោយគំនិតស្តិអារម្មណ៍ខូចចិត្តប៉ុន្តែបើមានកម្មវិធីជាប្រយោជន៍រួមយើងហៅដល់គាត់ហៅរួមដល់គាត់ថ្ងៃក្រោយត្រូវគ្នាវិញហើយប្រពៃណីទៅលៀមទម្លាប់កម្មវិធីរបស់ខ្មែរវាជួយប្រសាទចិត្តឆេះឈួនគ្នាថ្ងៃក្រោយបើរដ្ឋគ្រប់គ្រងនឹងនិយាយលេងទៅចង់ជាខ្ញុំឃើញរដ្ឋាភិបាលគេយកមុខវាំងមុខវាំងដូចបើកម៉ូតូតាមថ្នល់ឥឡូវនេះគេបិទហើយមិនឲ្យបើកម៉ូតូឡានគេយកកន្លែងរដ្ឋដើរលេងហ្នឹងអាត្មាជាលោកគិតលេងថាអាណាខឹងរត់ខឹងអីឥឡូវរកពេលខឹងបានឲ្យតែហត់នេះថ្ងៃឡើងទៅមុខវាំងសៅរ៍អាទិត្យទៅរួមនោះហើយចូលខ្មែរយើងថ្ងៃសៅរ៍អាទិត្យទៅរួមវងរួមស្អីសារវ៉ាន់មួយគ្នាអញ្ចឹងថ្ងៃក្រោយវាឡើងឆ្លុះគ្នាហើយមានពេលណាមកអង្គុយឆ្លុះគ្នារដ្ឋាភិបាលគេធ្វើកន្លែងនោះឲ្យស្អាត តិចតិចរំតិចតិចរំវាចេះស្រឡាញ់គ្នាដែរណានេះបានដីមកម្ដងគ្រាន់បានស្រឡាញ់គ្នាវិញដើរលេងជួបគ្នាអីគ្នាចឹងក្រៀមលោកកើតហើយក្រៀមលោកអីទេគេនិយាយខុសត្រូវទេឯងនៅក្រៅក្រៅលើចេះដឹងអីមានរឿងអីកើតគេកើតក្នុងរវងទៅពួកអ្នកខ្វល់ខ្វាយក្នុងរឿងប្រយោជន៍សាសនាទេអានឹងគេនិយាយគ្នាទៅទោះពាក្យល្អជាអាក្រក់ស្ដាប់មួយម៉ាត់ពីរម៉ាត់ក៏ដោយវាមិនមែនតែសង្គ្រាមអីទេយើងតែរវល់អីទេដេកទៅមានសង្គ្រាមស្អីកុំទៅចេះដឹងអីរឿងហ្នឹងអញ្ចឹងកុំតែខ្ញុំប្រឈប់កណាអាត្មាមានយោបល់ប៉ុណ្ណឹងឲ្យប្រឈប់ទៅកុំមានអីទៀតពួកទីជាយ៉ាងណាក្រុមនឹងនៅតែបង្កើតអញ្ចឹងទី1ក្រុមនឹងនៅតែបង្កើតអញ្ចឹងរដ្ឋបាលនៅតែធ្វើអញ្ចឹងហើយទីទៀតចេញមកហើយគេមានគម្រោងគេមាននីតិវិធីគេរៀបចំយូរហើយណាគេមកបង្អាក់ឯងរឿងឯងថាអញ្ចឹងបាច់ទេនាំតែល្អកងគ្នាទេមួយយ៉ាងបើសិនជាយោបល់របស់យើងធ្វើនោះវាត្រូវទៅនងវាសមរម្យគួរដល់ការគិតអត់វាមិនអីទេគួរដល់ការគិតដែរប៉ុន្តែខ្ញុំកណាមើលទៅអត់ទេព្រៃព្រោះគាត់ល្អស្ដាប់ទៅឆ្កាដៃឆ្កាជើងល្អស្ដាប់ល្អតែស្ដាប់បើស៊ីកើតទេព្រៃយោបល់ព្រៃហើយឲ្យតែសបោយោបល់យ៉ាងទៅមុខរួចទេស្រុកបាច់មានយោបល់អីទេកណាជឿថាក្រុមជំនុំបត្រៃបដងគេចេះជាងទាំងកំណត់ទាំងទស្សនៈទាំងបេះដូងជឿឆ្អាលមុខគេចេះជាងមុខជាល្អជាងឆ្ងាយណាឆ្ងាយជាងយើងនេះឆ្ងាយណាស់មិនអត់ទេមិនគេទៅរើសសម្រាមឯណាទៅធ្វើកិច្ចនោះទេមិនអត់ទេយើងកុំមើងងាយធនធានស្រុកយើងពេកបេះដូងក៏គេមិនរាក់ជាងយើងដែរបើយើងដេកលក់រឿងសាសនាអ្នកក្រុមជំនុំបត្រៃបដងគេដេកលក់ជាងយើងផងព្រោះតែគេដេកលក់នោះហើយបានជាគេធ្វើចុះយើងគ្រាន់គេបង្អើលឲ្យដឹងតាបើគេកុំហើបរឿងយើងដេកលក់បាត់ហើយមែនអត់បើគេកុំឲ្យរឿងនឹងដឹងបើគេកុំឲ្យរឿងនឹងដឹងយើងដេកលក់បាត់ហើយមែនអត់តែដល់ពេលគេឲ្យដឹងថាដេកលក់រងបេះដូងអីយ៉ាងនងឯគេអ្នកដេកគិតរឿងនោះគេដេកលក់គេដេកលក់ជាងយើងផងរឿងសាសនានេះជាពិសេសដូចរឿងថ្ងៃមុននោះតែឯបោកមាត់ដែរមុននោះឃើញត្រីសងលោកដេកលក់ទេទៅបីប្រតិកម្មតំណងមិនតំណងល្អសោចបន្តិចមិនល្អសោចបន្តិចឡើយឃើញលោកដេកលក់ទេខ្ញុំគេដេកលក់ជាងយើងផងបលចូលដេកលក់អីតែឯងស្នេហាជាតិតែ50 50បាត់ហើយសាសនាក៏ដោយជាតិដោយយើងតែ50 50បាត់ហើយអាត្មាតែនិយាយលេងពាក្យហ្នឹងថាស្រឡាញ់ជាតិតែ50 50បាត់ហើយហេតុតែត្រូវនិយាយចឹងដូចគុណព្រោះទុក50ទៀតដើម្បីឲ្យតម្លៃទៅលើអ្នកផ្សេងអញ50វា50ស្រឡាញ់ប្រហែលគ្នាបើអញ្ចឹងត្រូវសួរគ្នាមិនក៏ធ្វើអញ្ចឹងមិនក៏ធ្វើអញ្ចឹងបើយើងយក100តែម្នាក់ឯងចេះគិតធ្វើមិនត្រូវទេអត់មានឧត្តមកតិទេអត់ស្នេហាជាតិទេអត់គេរវៈទេលក់ក្បាលលក់អីចឹងក៏ព្រោះតែយើងយក100ទៅបាត់បើយើងទុកឲ្យគេ50មុខយើងចេះឆ្ងល់តែ50 50គឺឆ្ងល់ហើយអញឆ្ងល់ហើយបើរត់ក៏ស្រឡាញ់ជាតិអញក៏ស្រឡាញ់ជាតិមិនក៏រត់ធ្វើអញ្ចឹងវិញព្រោះតែ50 50មិនទៅសួរអញ្ចឹងមែនអត់អើបើអញព្រួយរឿងបីដកយ៉ាងនងខ្លាច់បាត់ខ្លាច់បងអញ្ចឹងមិនក៏គណៈសងនោះប្រធេរៈនោះមិនក៏នាំគ្នាទៅអញ្ចឹងវិញមិនខ្លាច់បាត់ខ្លឹមសារដើមទេអាហ្នឹងមកបើយើង100តែបើយើង50ឆ្ងល់លោកហេមិនក៏លោកធ្វើអញ្ចឹងវិញព្រោះលោក50ដែរដេកលោកដូចអញដែរមិនលោកធ្វើអញ្ចឹងដល់ពេលយើងគិតអញ្ចឹងទៅសួរលោកទៅដឹងហ្មងអូចេះទេហេខ្ញុំមកថា50 50បាត់ហើយរឿងប្រាសាទព្រះវិហារក៏ដោយរឿងតាមន់ធំអីយ៉ាងក៏ដោយដូចប្រាសាទតាមន់ធំនោះបើយើងទៅបើក Facebook ទៅឃើញថៃគេសូថាទៅប្រាសាទតាមន់ធំគឺជារបស់ថៃវាផ្សាយរឿងរបស់វាទៅធម្មតាជាតិនិយមស្រុកគេជ្រុលនិយមស្រុកគេក៏ប្រយោជន៍ស្រុកគេដែរប៉ុន្តែមានរបស់ថៃពីណាជាក់ស្ដែងនៅក្នុងដំណាក់កាលចរចាតាមិនទាន់ចាត់ថាខាងណាទេបើន័យថាវាជារបស់ខ្មែរនោះហើយមួយយ៉ាងនៅលើទឹកដីខ្មែរទៀតប៉ុន្តែស្លាកស្នាមដែលបារាំងកសលទុកឲ្យវាបញ្ហាដល់យើងគេទៅបាត់គេបសល់អាស្នាក់ស្នាមធ្វើភិក្ខីហ្នឹងដល់ពេលខាងនោះគេមានកម្លាំងគេអត់គ្រប់យើងអាងមានកម្លាំងយើងអត់គ្រប់យើងអត់គ្រប់ស្អីដែលបារាំងបសល់ទុកឲ្យហ្នឹងដល់ពេលយើងជាប្រទីបន្ទងយើងចាញ់កម្លាំងគេក៏ប្រទីបន្ទងទៅដោះស្រាយបាត់តិចទៅដឹងតែវាមិនបាត់ទៅណាទេទុកវានៅហ្នឹងទៅប៉ុន្តែរឿងប្រទេសថៃគេសោតគ្នាគេពួកជននិយមគេសោតទៅគេសោតមិនខុសទេបោះថៃទេបោះថៃទេយើងសោតបានតែបោះខ្មែរទេបោះខ្មែរទេឯងអត់ចឹងឲ្យតែឃើញគេផ្សាយបោះថៃឃើញទេមើលរដ្ឋាភិបាលថៃគេថាបោះគេចុះរដ្ឋាភិបាលខ្មែរឯងមិនគុំថានាំខូចការទេឯងឈួតទេថានាំខូចការវាថាតែវាទៅយើងមិនបាច់ថាទេដល់ម៉ោងត្រូវច្បាំងយកបង ដល់ម៉ោងត្រូវឡើងអង្គត្រាក់ចិត្តឡើងយកបណ្ដោយនេះមើលភាសាព្រះវិហារមើលថៃថារបស់គេរហូតបារាំងចេញទៅវាដេកថាអញ្ចឹងនៅដេកថាតថ្ងៃភាសាព្រះវិហារជារបស់ថៃទេរបស់ថៃទេរបស់ថៃទេរដ្ឋខ្មែរមានថាមួយម៉ាត់តែម៉ាត់ថាផងលោបលោបលោបឡើងទៅនោះប្តឹងអន្តរជាតិចេញមកវិញរបស់ខ្មែរតែមន់ធំយ៉ាងហ្នឹងតែយើងធ្វើត្រូវទៅនឹងគៀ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 ងសម្រាប់មករបស់ខ្មែរទៀតនឹងរឿងគេថានោះរឿងរបស់គេតើតែហ្នឹងអាត្មានិយាយកំពុងនិយាយក្នុងកំណត់ថាយើងកុំគិតថារឿងស្រឡាញ់ជាតិជាដើមឯនោះគិតតែយើង50 50អញខ្លាចបាត់ប្រសាទតំនធំ50បន្ទាប់មកដេកឆ្ងល់រដ្ឋាភិបាលវាធ្វើស្អីវាបែវាស្រឡាញ់ជាតិ50ដូចតែអញដែរប្រហែលជាវាមានបញ្ហាអីតែមើលវាយ៉ាងម៉េចណែវាដល់មកយើងគិតចឹងណាដល់ពេលចឹងមុខជាសួររកការពិតហើយដល់ពេលយើងយល់គ្នាបានអញ្ចឹងឯងត្រូវធ្វើអញ្ចឹងឯងយើងអាចទៅឆោងឆាងចឹងបានទេអាហ្នឹងមកពេលយើង50 50បើយើងជាអទាខ្ញុំស្រឡាញ់ជាតិស្រឡាញ់សាសនាដេកលក់ដេកអញអើយយប់ឡើងដល់ពេលយើងទាញទៅអញ្ចឹងចេះឃើញថាគេធ្វើនោះវាមិនត្រូវទី1ឃើញថាគេមិនធ្វើទី2ធ្វើមិនត្រូវទី3មិនទៅទី4អត់ចិត្តអត់ដំកតិលក់ក្បាលចេះតែឃើញតែអញ្ចឹងដោយសារអីដោយសារ100ឯងយកអស់ទៅណាតែបើទុកថា50 50ដល់ទៅអាគិតអញ្ចឹងទៅចេះសួរគ្នាមិនដឹកនាំប្រទេសទៅអញ្ចឹងប្រហែលជាមានសម្ពាធអីអញ្ចឹងចាញ់ដៃគេដឹងទូជាងគេពិបាកទេដឹងរងសម្ពាធអីទេដឹងបានដឹកនាំបែបល្ងងបែបអណប់ពេកអញ្ចឹងមកវាមិនទាន់ដល់ការធ្វើទេដឹងមកវាមិនទាន់ត្រូវពេលទេដឹងមកមិនទាន់ត្រូវចង្វាក់ទេដឹងនេះដែលយើងទុកបេះដូង50ឲ្យគេគិតឲ្យបេះដូង50ទៅគេអញ្ចឹងយើងលុបគិតអញ្ចឹងមែនអត់មែនទេយ៉ាងបានថាញោមហើយប្រយ័ត្នកំណត់តិចបើថាខ្ញុំសពេចពើរឿងអីមួយអាត្មាពាក្យចុងក្រោយមុនបិទឡាយបើខ្ញុំសពេចពើរឿងអីមួយគិតតែរឿងយ៉ាងពេលអញឆ្លើយតបប្រតិកម្មផ្សាយអ្វីចេញទៅក្នុងសង្គមតើចំណេញដល់សតិអារម្មណ៍ខ្មែរអត់ណោះចំណេញដល់ការយល់ឃើញត្រូវគ្នារបស់ខ្មែរអត់ណោះចំណេញដល់សាមគ្គីភាពរបស់ខ្មែរអត់ណោះកើតជាសការសហការដែរណោះអ្នកគិតប៉ុណ្ណឹងបើរកខុសរកត្រូវឃើញគិតប៉ុណ្ណឹងបានជាការប្រេះឆាគ្នាអត់ណោះបើមើលទៅមកប្រយោជន៍វាបែកជាពុកអញ្ចឹងប្រតិកម្មទៅតរកខុសរកត្រូវឃើញហ្នឹងប៉ុន្តែមើលលេងខ្មៅក្នុងចិត្តដាក់គ្នាអញ្ចឹងហើយជាពុកអញ្ចឹងហើយឈប់បដ ாய் តនេះប៉ុណ្ណឹងហើយចាស់ខ្ញុំប៉ុណ្ណឹងចាស់ប៉ុណ្ណឹងហើយមានណាមានសួរនាំអីទេតែមិនទាន់បិទទេដែលថាប៉ុណ្ណឹងហ្នឹងគឺឈប់និយាយរឿងហ្នឹងហើយឥឡូវមើលសំណួរបន្តិចមានយោបល់អីទេហើយលោកសួរមួយម៉ាត់ពីរណាអ្នកចេះភាសាបាលីសូមប្រកាសខ្លួនចេញមកធ្វើការបម្រើកិច្ចអត្ថកថាសូមនិមន្តអញ្ជើញជួបមែនតាញោមយើងចេះយើងទុកទៅអីណាតិចច្រើនយើងធ្វើតាមសមត្ថភាពទៅបើយើងចេះគង់គេប្រើយើងឲ្យត្រូវចង្វាក់ទេយើងចេះកម្រិតណាគេប្រើយើងកម្រិតនោះហើយអូថតទៅយើងមិនប្រកែក្នុងការប្រែគេឲ្យយើងធ្វើអាការត្រួតចម្រះត្រួតអសត្រួតអីដែរចេះដល់បាលីមិនចេះត្រួតអសខ្មែរមិនត្រួតមើលកន្លែងណាដែលវាលោតវាផ្លាតមែនអត់ជួយបោះពុំទំព័រជួយស្អីមិនអត់ទេកុហកដែរបាសកបាសកាដែរយើងរួមគ្នាធ្វើទៅសាសនាយើងទៅមួយទៅមានជាបរណាអត់ផងមានការសួរនាំអីទៅមានកំណត់ 50% មិនដឹងខ្លួនខំរកវីដេអូមួយហើយមួយទៀតទៅចំមើលញោមណាសួរអីអាត្មាឆែកមើលបន្តិចដូចមានសំណួរការបង្កើតក្រុមជំនុំបត្រៃបិដកមិនឆ្កងទេប៉ុន្តែបើកែប្រែលើសបិដកអាបើនោះមិនមែនគេធ្វើទេយ៉ាងមិនឲ្យស្ដាប់គ្នានោះញោមមិនជឿជាក់ក្នុងចិត្តទេណាញោមទៅសួរលោកទៅសួរផ្ដាច់សំលេខទូរស័ព្ទខ្ញុំកណាឆ្ងល់ខ្ញុំកណានៅតែគិតថាបើកែប្រែបិដកបើពីណាលោកឯណាទៅកែបិដកចេះដេកគិតបើផនវក្តីលោកចេះផ្អើលទៅណាបើលោកអ្នកដាក់ខ្លួនលោកតាបន្ទាប់មកលោកចែកជាกระดาษលោកទៅសេមុននិយាយវិជ្ជមានចេះវិជ្ជមានអាងខ្លួនឯងណាឯងសួរអញសិនមានបើបែកែបេដកឯណាលោកកែលោកនិយាយត្រែលអង្គណាទៅអង្គុយកែបេដកនោះថៃគេប្រែមិនគ្រប់មែនយ៉ាងហើយនោះទៅមើលតែជើងពិគ្រោះបាលីនោះតាណាវាផ្លាត់វាផ្លាតវាបាត់តែប៉ុណ្ណឹងបេសកៈខំធំនោះគឺអត្ថកថានោះហើយយកនោះមកត្រួតបេដកគេហៅថាផ្ទៀងផ្ទាត់នោះណា ថ្ងៃក្រោយញោមចង់ប្រទេសផ្ដាស់អីគេមានអត្ថកថាយកផ្ទៀងផ្ទាត់ក្រុមហ្នឹងផ្ទៀងផ្ទាត់ខោមិនត្រូវទេនេះការបកស្រាយកន្លងមកមិនត្រូវទេនេះអត្ថកថាផ្ទៀងផ្ទាត់3ដកក្រុមផ្ទៀងផ្ទាត់3ដកមិនលោកអង្គុយកាន់ចង់បិចតាមចំណេះរៀងខ្លួនលោកទៅផ្ទៀងផ្ទាត់អីលោកមិនដាច់សងចាស់ចាស់ឲ្យលោកទៅផ្ទៀងអីលោកព្រះអរហន្តលោកផ្ទៀង3ដកផងលោកមានបញ្យលបន្ថែមលោកដែរតែឃើញ3ដកខុសពីណាដូចគ្នាដែរគណៈសងឥឡូវលោកមិនទៅឃើញថាការប្រែនោះវាមិនត្រូវស្អីណាហ្មានទេយ៉ាងហើយផ្លត់ទិញទូចហ្នឹងតែប៉ុណ្ណោះលោកតកែលោកភ័យខុសទៅនៅអាហ្នឹងលោកងងពេកអញ្ចឹងតែប៉ុន្តែរឿងគ្មានអីត្រូវនេះទេរឿងមិនចាំបាច់ផងអាត្មានិយាយដដែលថាមនុស្សល្ងងធ្វើរឿងដែលមិនចាំបាច់ឲ្យទៅជារឿងចាំបាច់រឿងអត់ចាំបាច់ផងចាំតែសាធុគ្រប់ត្រូវទៅមិនមែនអត់ហេតុផលមិនឲ្យតាមដានមើលទេប៉ុន្តែគ្មានអីខុសទេប៉ុន្តែយើងនេះវាយល់ច្រឡំខ្លួនឯងនោះដេកគិតផ្អើលបន្ទាប់មកបកទៅអញ្ចឹងទៅរឿងដែលមិនចាំបាច់ធ្វើឲ្យចាំបាច់ប៉ុណ្ណឹងចាស់ញោមដូចមិនឃើញសួរអីណាមើលទៅដូចមានសួរអីទេមានតែយោបល់រៀងខ្លួនអាត្មាឡាយរៀងយប់ជ្រុលហើយព្យាយាមឡាយឡើង6ដងទាំងហ្នឹងទ្រាំបានទៅមុខ5ដងអ៊ីនធឺណិតជាប់រហូតកណាចង់ឲ្យលោកម្ចាស់បកស្រាយកន្លែងកម្មវត្ថុក្នុងផុសទី1បកស្រាយឲ្យញោមទៅស្ដាប់ពីដើមវិញបកស្រាយរឿងហ្នឹងតាផ្ទៀងផ្ទាត់បកប្រែអត្ថកថាហ្នឹងមិនមែនក្រុមលោកទៅផ្តែទៅអង្គុយផ្ទៀង3ដកអើយជួនណាអើយប្រែមិនត្រូវសោះយ៉ងណោះដល់ពេលទៅផ្ទៀងហ្នឹងលោកគង់សម្បត្តិលោកអញ្ចេះមិនមែនយ៉ងទេយើងសម័យពេកសម័យឲ្យក្តីអាក្រក់ទៅគណៈសងសម័យអញ្ចឹងសម័យអញ្ចឹងទៅវាលែងមានគិរវៈសម័យអញ្ចឹងទៅលែងគ្រប់ការគិតរបស់លោកសម័យអញ្ចឹងទៅពួកលោកទៅជាហួសហេតុយើងសម័យគេហួសហេតុដូចយើងសម័យថាយើងស្រឡាញ់ជាតិម្នាក់ឯងអញ្ចឹងក្រៅវានឹងអត់អញ្ចឹងដល់ពេលអញ្ចឹងឃើញគេអាយ៉ងបណ្ដោយពួកយើងសម័យអញ្ចឹងអត់អញ្ចឹងទេ